អ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ Copenhagen របស់ប្រទេសដាណឺម៉ាកយល់ថាទឹកមានវត្តមាននៅលើផែនដីនៅពេលភពនេះស្រូបយកធូលីនិងទឹកកកនៅក្នុងដំណាក់កាលកកកើតដំបូងផែនដីទំនងជាអាចមានវត្តមានឆាប់ជាងឆ្ងាយបើធៀបទៅនឹងទ្រឹស្ដីមុនបន្ទាប់ពីកកកើតឡើងនៅក្នុងទម្រង់គ្រាប់ខ្សាច់និងថ្មល្អិតៗដែលប្រមូលផ្ដុំគ្នានៅក្នុងរយៈពេលរាប់លានឆ្នាំទ្រឹស្ដីថ្មីនេះក៏ចង់និយាយថាមូលហេតុដែលទឹកមានវត្តមាននៅលើផែនដីគឺដោយសារតែផែនដីស្រូបយកទឹកកកពីទីអវកាសនៅជុំវិញមិនមែនដោយសារតែផ្កាយដុះកន្ទុយនាំទឹកកកមកកាន់ភពផែនដីឡើយការសន្និដ្ឋានខាងលើមានន័យសំខាន់ចំពោះការស្វែងរកភាវៈរស់នៅខាងក្រៅប្រព័ន្ធព្រះអាទិត្យដែលជឿថាចំនួនភពដែលមានទឹកនិងអាចរស់នៅបានដែលស្ថិតនៅជុំវិញផ្កាយដតីអាចមានច្រើនជាងការគិតបច្ចុប្បន្នទ្រឹស្ដីថ្មីរបស់ក្រុមអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យ Copenhagen អធិប្បាយថាកាលពីប្រហែលជា 4.5 លានឆ្នាំមុននឹងពីដែលព្រះអាទិត្យនៅជាផ្កាយវ័យក្មេងដែលពត់ជុំវិញដោយថាធូលីនិងឧស្ម័ននៅឡើយគ្រប់វត្ថុធាតុមានដូចជាធូលីល្អិតជាដើមក៏ត្រូវបានភពដែលកំពុងកកើតស្រូបទាញនៅពីដែលពួកវាមានទំហំកាន់តែធំនៅក្នុងដំណាក់កាលនោះផែនដីមិនត្រឹមតែស្រូបទាញយកវត្ថុនានានៅក្នុងធូលីនិងឧស្ម័ននោះទេតែស្រូបទាញទាំងទឹកផងដែរព្រោះថាថាធូលីនិងឧស្ម័ននៅជុំវិញព្រះអាទិត្យក៏មានផ្ទុកទឹកកកផងដែរគេហៅទៅពួកស្បេះបានឲ្យដឹងថាទ្រឹស្ដីថ្មីនេះព្យាករថាបើសិនជាភពមួយដែលវិលជុំវិញផ្កាយមេដូចទៅនឹងព្រះអាទិត្យនៅក្នុងកម្រិតសំស្របវានឹងមានទឹកនេះបើយើងទៅតាមសាស្ត្រាចារ្យ Martin Bissaro សហការីមកពីវិទ្យាស្ថាន Clove ពីទំនងជា Black Hole តែលតោលដល់ទុតបំផុតហើយនៅមិនឆ្ងាយពីផែនដីឡើយក្រុមអ្នកវិទ្យាសាស្ត្រអន្តរជាតិទំនងជាបានរកឃើញប្រហោងខ្មៅតែតោលដល់ទុបបំផុតមិនធ្លាប់បានជួបប្រទះនៅក្នុងកាឡាក់ស៊ីមីគីវេយ៉ាងនេះហើយវាស្ថិតនៅមិនឆ្ងាយពីផែនដីប៉ុន្មានឡើយនោះគឺ5000ឆ្នាំពន្លឺពីផែនដី1ឆ្នាំពន្លឺស្មើនឹង 9.46 ត្រីលានគីឡូម៉ែត្រប្រហោងខ្មៅតែតោលគឺជាចំពោះប្រហោងខ្មៅដែលស្ថិតនៅឯកោដែលគ្មានតារាណាមួយឬបរិស្ថានកជ្រោលដ៏ខ្លាំងក្លាជាមួយវាដែលអាចឲ្យក្រុមតារាវិទូងាយអង្កេតឃើញនោះឡើយហើយដូច្នេះហើយទើបត្រូវបានគេផ្ដល់រហស្សនាមឲ្យថា Rock Black Hole បែបនេះប្រហោងខ្មៅតែតោមានទំហំតូចបំផុតស្មើតែជាង7ដងនៃម៉ាស់របស់ព្រះអាទិត្យខ្លើនេះត្រូវបានសិក្សានិងរកឃើញដោយក្រុមតារាវិទូដឹកនាំដោយលោក Kailas Sahu ស្ថិតនៅវិទ្យាស្ថានវិទ្យាសាស្ត្រ Telescope អវកាសនៅក្នុងទីក្រុង Baltimore នៃរដ្ឋ Maryland សហរដ្ឋអាមេរិកយើងត្រូវអរគុណដល់តារាមួយដងស្ថិតនៅពីក្រោយរហស្ថាន background របស់ Rock Black Hole មួយនោះដែលបានធ្វើឲ្យ Telescope នៅលើផែនដីអាចដឹងថាមានវត្តមានប្រហោងខ្មៅស្ថិតនៅចម្ងាយ 5,000 ឆ្នាំពន្លឺពីផែនដីនោះអ្នកតារាស្ថិតនៅ background នោះមានចម្ងាយ 15,000 ឆ្នាំពន្លឺពីផែនដីនេះជាការអង្កេតដោយប្រើប្រាស់បច្ចេកទេស gravitational lens ព្រោះប្រហោងខ្មៅតែតោលមិនបញ្ចេញពន្លឺនៅជុំវិញខ្លួនវានោះឡើយប៉ុន្តែវាអាចបិទបាំងឬស្រូបពន្លឺតារាដែលស្ថិតនៅ background របស់វាក្នុងការអង្កេតប្រហោងខ្មៅខ្លួននេះក្រុមតារាវិទូបានប្រើប្រាស់ឧបករណ៍ចាប់បាតុភូត gravitational lensing មួយរបស់ប៉ូឡូញហៅកាត់ថា OGLE ដែលភាគច្រើនត្រូវបានប្រើប្រាស់នៅឯមន្ទីរអង្កេតតារា Las Campanas នៅក្នុងប្រទេសឈីលីព្រមទាំងមន្ទីរអង្កេតតារាមួយទៀតនៅក្នុងប្រទេសណូវែលសេឡង់ក្រុមការងាររបស់លោកសាហ៊ូក
ក៏ត្រូវបានប្រើប្រាស់ Telescope អវកាស Hubble ក្នុងការតាមដានប្រហោងខ្មៅមានម៉ាស 7.1 ដងនៃម៉ាស់របស់ព្រះអាទិត្យនោះផងដែរដើម្បីឲ្យប្រកាសថាវាពិតជាមានវត្តមានពិតប្រាកដមែនយ៉ាងណាក៏ដោយក្រុមការងារមួយទៀតដែលដឹកនាំដោយតារាវិទូខាសេឡាមមកពីសាកលវិទ្យាល័យ Berkeley នៅរដ្ឋ California សហរដ្ឋអាមេរិកបានរកឃើញបែបនេះវិញថាប្រហោងខ្មៅតែតោខលឿននេះមានម៉ាស់តែចន្លោះពី 1.6 ដងទៅ 4.4 ដងនៃម៉ាស់របស់ព្រះអាទិត្យយើងប៉ុណ្ណោះហើយប្រសិនបើនេះជាលទ្ធផលត្រឹមត្រូវវិញនោះវានឹងក្លាយជាផលប៉ះទង្គិចគ្នាមួយដល់ការសិក្សាជាលក្ខណៈសកលជាក់ជាមិនខាន